បាទថ្ងៃនេះដែរខ្ញុំសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់ដែរខ្ញុំខានចេញវីដេអូយូរហើយចឹងថ្ងៃនេះខ្ញុំដោយសារមានបងប្រុសដែលគាត់ឆ្ងល់ពីព្រឹកមិញចឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញជូនតែម្ដងទាក់ទងទៅនឹងពុំអសរនៅក្នុង Telegram បាទ Telegram ដែលអ្នកបងប្អូនបានធ្វើការអាប់ដេតទៅ version បាទ version 4.6.1 ហើយមានបញ្ហាអសរខ្មែរតូចបាទចឹងយើងអាចធ្វើការផ្លាស់ប្ដូរបានណានៅពេលដែលតឡើងដល់ version ហ្នឹងអ្នកខ្ញុំហេដូនៅក្នុង Rigidit ក៏អត់ដូរដែរពេល restart version ទៅវាមានការប្រែប្រួលវិញដដែលទេបាទចឹងថាមិនយើងដូរបានចឹងនៅនេះគឺមានខ្ញុំមាន link សម្រាប់ font ផ្ដល់ជូនអ្នកខ្ញុំធ្វើការ download ដែល link មួយនេះខ្ញុំនឹងដាក់ក្រោមវីដេអូរបស់ខ្ញុំអ្នកខ្ញុំអាចបើកហើយ copy link ចឹងជាដំបូងអ្នកខ្ញុំគ្រាន់តែ copy link ដែលខ្ញុំបានផ្ដល់ជូននេះបាទហើយបើក browser មួយណាក៏បានដែរ Microsoft Edge ក៏បាន Google Chrome ក៏បានបើមកពេលបើកមកអ្នកអស់ឲ្យ pass ធ្វើការ pass តំណភ្ជាប់នៅខាងលើនេះមកដើម្បីធ្វើការទាញយក Photoshop អញ្ចឹង pass មកហើយចុច enter លើ keyboard បាទបន្ទាប់មកអ្នកអស់ឲ្យឃើញពាក្យ downloadload នេះយើងនឹងអាចចុចយកពាក្យ download ហ្នឹងមកបាទអញ្ចឹងនៅពេលដែល download បានអ្នកអាចចុចលើសញ្ញាព្រួយនេះដើម្បីសូអ៊ីន folder ឬក៏អ្នកអាចចូលទៅរកទីតាំង download ក៏បានដែរយកពាក្យសូអ៊ីន folder នឹងឲ្យឃើញ file zip មួយដាក់ដល់ font for Telegram ដោយសារនៅក្នុងនេះមាន font ចំនួន2អញ្ចឹងបានយកខ្ញុំដាក់ជា file zip ជូនអញ្ចឹងអ្នកអាចធ្វើការពន្លាវាមកចុចមកខាងស្ដាំចុច more option បាទឬក៏អ្នកអាចចុចមកស្ដាំឃើញអញ្ចឹងតែម្ដងក៏បានដែរតបមកចុច1 2 3 4បាទយកជម្រើសទី4ក្នុងការពន្លា file zip ឬ RAR នេះអញ្ចឹងយកពី extract to font for telegram ហ្នឹងមកតបមកអ្នកបើកថតដែលបានពលាគឺមានថតពណ៌លឿងបើកវាមកបើអូនេះពណ៌លឿងនេះបើកវាមកឃើញពុំអសរចំនួន2អញ្ចឹងអ្នកអត់ឲ្យធ្វើការសិលេចពុំអសរចំនួន2ហ្នឹងមកហើយតបមកទៀតចុចមកស្ដាំជឿយកពាក្យ install ឬក៏ចុចមកស្ដាំចុច more option ក៏ឃើញពាក្យ install អញ្ចឹងយើងធ្វើការ install វាមកបាទបន្ទាប់ពីធ្វើការ install ចប់រួចរាល់អ្នកអស់គ្នាធ្វើការបិទម៉ាស៊ីន computer ហើយ restart ឡើងវិញនោះអ្នកអស់គ្នានឹងទទួលបានពុំអសរ Telegram ដែលមានទំហំធំបាទសរខ្មែរណាទំហំធំធំតាដែលអាចមើលបានអរគុណ